ករណីជនជាតិចិនម្នាក់រួមជាមួយនឹងគ្រួសារផងបានបើករថយន្តបង្ហោះចូលទៅក្នុងសមុទ្រដោយមានប្រពន្ធនិងកូននៅជាមួយផងនោះបរិសុទ្ធជនជាតិចិនម្នាក់នៅក្នុងស្ថានភាពស្រវឹងជោគជាំការពីរសៀលថ្ងៃទី 25 ខែ5ខែ6បានបើករថយន្តយ៉ាងលឿនបង្ហោះចូលទៅក្នុងសមុទ្រប្រកបដោយភាពយ៉ាប់អើហេតុការណ៍នេះគឺបង្កឡើងនៅចំណុចឆ្នេរសមុទ្រតបជាប់ពីផ្លូវ 502 ករណីថាបរិសុទ្ធជនជាតិជនរូបនេះបានបើករថយន្តប្រភេទកាមរី នៅក្នុងរជនបាក់ទ្វារចេញក្រៅបាត់ដោយមានរបួសបន្តិចបន្តួចហើយក៏មានបរិសុទ្ធជនជាតិខ្មែរម្នាក់តំណាងឲ្យជនជាតិចិនរូបនោះចេញមកដោះស្រាយដោយឲ្យប្រជារដ្ឋខ្មែរជួយរុញរជននោះឡើងឆ្នេរដោយផ្ដល់ប្រាក់ឲ្យចំនួន150ដុល្លារក៏ប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយសមត្ថកិច្ចបាននាំយករជននោះទៅរក្សាទុកដើម្បីរងចាំធ្វើការដោះស្រាយតាមច្បាប់ ជាមួយគ្នាក៏មានការកត់សម្គាល់ថាគ្រោះថ្នាក់ចរាចរណ៍មួយចំនួនដែលកើតមាននៅក្នុងក្រុងព្រះសីហនុភាគច្រើនបង្កឡើងដោយអ្នកបើកបរជាជនជាតិចិនគេមិនដឹងថាអ្នកបើកបរជនជាតិចិនទាំងនោះមានប័ណ្ណបើកបរដែរឬក៏យ៉ាងណានោះទេ